đại miên đầm lại chiên kê xâm rạp mình nụ cứ chỉ vất mình nụ ta sâu cổ bạc giang mai mấy chỉ vất ta mình nụ miên chỉ vất hơi ta trời rô giang đôi mà đấy đám bay cầm oi miên ca khóa yên chọn cô ạ tay tất cả ông mà tiếng này là mồm này dưỡng cô tình lập tiếng này hay nè mà đông đi sát nó nơi mình cao thiệt đó nghỉ tại tuyến miền bắc chia chốn kia mà nơi mình to mình to bái còn prui ấy ai nhóm từ đó đây chầm ca bài không bay như thế sốt nóc rong có sốt khơi do mà hô hai còn từ khóa kia mách dương mách ban ruột mà đo đi hai ổng nơi pin để anh chẳng mình cả từ nà từ tầng ọc nè nay từng học nghề ở bài học thế hả? Nhóm tình yêu rồng có do mà hộp hay dạy tôi ánh cùng tay nát ngay bị ở bốc cha nhóm từ mau tí mấy trăm kết tiên nhóm tay sao này mua sầm nang á nè cùng tay nát cho ôm nè มันไอ้เต้เรียบจำสำราญเต้ตอนในพลื้อสายช่องมาช่วยเรียบจำเตียงเรือบานจานฉนังสำหรับตกหกใบที่ก้นบานใบบานฉนังมวยจานปีใบThank you.
ជារឿងពិតមួយក្នុងចំណោមរឿងពិតដ៏ច្រើននៃអ្នកដែលបានទទួលមរតកចៃដន្យមរតកចៃដន្យទាំងនេះជារបស់អ្នកដែលបានបង់ជីវិតក្នុងរយៈពេល3ឆ្នាំ8ខែ20ថ្ងៃសក្តិភាពនៃរឿងឆ្អឹងអណ្ណែតសូមបានជាផលនៃគំនិតសម្រាប់ទស្សនិកជនពិចារណាដោយមេត្រីភាពសូមអរគុណ ក្រាន់បើវាចេះនឹកនាយើងតែមិនដឹងយ៉ាងម៉េចវាស្រឡាញ់ទៅចំការអើយមិននៅភ្នំពេញវាមិនព្រមមកតើនៅចំការមានអីផ្សេងទៅអញឃើញមុខឯងចេះតែនឹកឃើញមុខបងប្រុសស្រីលក្ខ
ឥឡូវឯងជាតំណាងឲ្យបងប្រុសស្រីលាក់ហើយទៅណាមកណាមើលប្អូនស្រីផងមិនបាញ់បានខ្ញុំទេប៉ុកមកស្នាមតែខ្លួនឯងនឹងមិនឈ្នះផងស្នាយត្រូវដឹងផ្ទះយើងសពថ្ងៃភ្ញៀវចូលបន្តបន្ទាប់គ្នាផ្ទះយើងគ្មានឈ្នួលទេដូច្នេះការទទួលភ្ញៀវឯងត្រូវដឹងភ្ញៀវមានច្រើនប្រភេទភ្ញៀវក្មេងៗត្រូវឯងមកបំរើបើភ្ញៀវចាស់ចាស់ចាំឲ្យស្រីលាក់មកទទួលនេះជាពិធីការរបៀបរបបនៅផ្ទះយើងណាបាទលោកម៉េចតែស្អាតទេបងណាញ់ហេស្អាតណាក្នុងភូមិនេះពេលបន់ម្ដងម្ដងឃើញផ្លាយស្លៀកហូលផាមួងអញ្ចឹងខ្ញុំអត់សើប៉ុន្មានទេកំបញ្ចោខ្ញុំពេកមនុស្សដូចបងណាងឯងមកភូមិបញ្ចោឲ្យភូមិទៅភ្នំពេញបញ្ចោឲ្យភ្នំពេញឥឡូវក៏ទៅភ្នំពេញទៀតហើយហ៎ចុះមកទៅវិញយ៉ាងម៉េចយ៉ាងម៉េចកាលមុនមួយខែទៅម្ដងឥឡូវមួយខែទៅពីរដងផ្លែឈើនៅក្នុងចំការប្រមូលទៅអស់ហើយទៅយកចិត្តគេនោះមិនដឹងជាស្អីទេឥឡូវចង់បានស្អីខ្ញុំទិញផ្ញើខ្ញុំចង់ឲ្យថាផ្លែស្អាតទេតែផ្លែឯងមិនយល់ចិត្តខ្ញុំសោះអូឥឡូវចែកចិត្តគូខ្ញុំផងបាញ់អញ្ចឹងមកវិញតែត្រូវចិត្តខ្ញុំទៅបានមិនអីទេខ្ញុំនឹងធ្វើឲ្យផ្លែឯងទៅជាបបកញ្ញាប្រចាំភូមិយើងជាមិនខានស្អីបបកញ្ញាស្អីចំណាងម៉េចឮថាចិត្តទៅក្នុងពេញទៀតហើយហ៎ផាឡាវាអុកឡុកអីក្មួយឯងខ្លះណាមីងអត់មានអីទេថ្ងៃណាមួយខ្ញុំឲ្យបងណាងជូនទៅលេងភ្នំពេញម្ដងឲ្យម៉ែលើថាភ្នំពេញឥឡូវទំនើបណាស់ម៉ែមែនណាឡានមកពីកោះច្រើនហើយជួយអរឲ្យគ្នាមួយមកវិញទុកគ្រាន់ដឹកស្រីស្រស់ដើរលេងណាគ្នាគ្មានពេលទំនេរទេវើយយើងគួរតំណងគ្នាទៅផ្ទះតដែតវិញឮថាគាត់មានត្បូងល្អល្អច្រើនណាស់ណាទិញត្បូងឲ្យអ្នកណាគេបងជួនកាលទិញយកទៅលក់ជួនកាលទិញសម្រាប់នារីណាល្អដែលបងស្រឡាញ់នឹងណាបងនេះជាក្របចុងក្រោយលោកជុនលោកក្មួយលោកក្មួយមើលទៅល្អទេល្អតែខ្ញុំចង់បានត្បូងកន្ទឹមពីថ្ងៃមុននោះព្រោះខ្ញុំគិតថាបើសិនជាបានត្បូងក្របធន់នងខ្ញុំដូចជាត្រូវឆ្នោតរង្វាន់ធំអញ្ចឹងតែត្បូងនោះมันអាចលោជូនបានទេដូចខ្ញុំជម្រាបលោកមួយពីថ្ងៃមុនអញ្ចឹងព្រោះណែមកមិនយល់ទាស់ទេអាទិត្យក្រោយលោកមួយមកកងខ្សែបាត់ដំបង
nâng dọc thơ bông màu thiết lục muối nâng pinh chất mình khan bát khi nhóm nâng màu thiết tại khi nhóm này thì chọn bàn thơ bông cái tên mình bảo ổng khi nhóm màu dù cà đá khi nhóm kết chìm hiệp lia là ổng sân hay bà bàn chê chìm lia là ổng bà chê Phi anh thấy má Ý Cứ anh nâng ấy Thằng nào à Chuôi bác Phi ở lực môi phong ខ្ញុំយកផ្លែឈើមកជូនលោកអ៊ំខ្ញុំមកថ្ងៃមុនអត់ជួបលោកអ៊ំចាំបាច់យកមកធ្វើអីនាំតែលំបាកទេអ៊ំឥឡូវមានសាច់មានឈាមជាងមុនឆ្ងាញ់ណានិយាយអញ្ចឹងរាល់ពេលឯងចាំបាច់ចើផ្លែឈើអ៊ំអីនាំតែលំបាកទេនៅផ្សារមានច្រើនកកូកទិញតែបន្តិចញ៉ាំមិនអស់ អំណៃទេអ៊ំតែងទួចក្មួយដាំដូចដៃឯងនេះញ៉ាំទឹកទឹកក្មួយបាទនិយាយអញ្ចឹងចំការនាងឯងមួយឆ្នាំមួយឆ្នាំបានផលប្រហែលតិចតួចទេអ៊ំជួនបួនម៉ឺនជួនប្រាំម៉ឺនប្រហែលគេរួមមួយថ្ងៃឯងគួរតែមកនៅភ្នំពេញប្រដៅមុខរបរទៅក្រែងវាធូរធាន របបពួនវាມັນពិបាកណាស់ស្រឡាញ់អីចំការហ្នឹងតែខ្ញុំនៅតែស្រឡាញ់មុខរបរធ្វើចំការលោកអ៊ំកូនឯងកំសើលេះឡោះជាមួយសំណាងពេកឯងជាស្រីគេជាប្រុស ក្មេងក្មេងមកហើយម៉ែពីក្មេងវាផ្សឹងកមុំស្ដោកវាផ្សេងឲ្យមានខ្មាស់មានអៀនខ្លះផងម៉ែអើយបងសំឡាងឥឡូវទៅភ្នំពេញឲ្យញយហើយលើថាកូនកមុំមកពុកធွားគាត់ស្អាតណាស់ ផលាឲ្យល្មមល្មមម៉ែកាត់មើភូមិយើងនេះមានកំមុំស្អាតស្អាតកកូគាត់មើមិនឃើញទេហូចយ៉ាងម៉េចទៀតបាញ់អញ្ចឹងជួយរកក្នុងភូមិនេះឲ្យបងមួយផងមើរួចមិនកាំមកលុយស្ដាប់គេនិយាយខ្ញុំខឹងណាស់គាត់តែខ្ញុំទេខឹងបាយជាមកខឹងនឹងខ្ញុំវិញ ណាកំខឹងយកអានេះទៅច្បាស់ជាពេញចិត្តហើយស្អីនៅក្នុងហ្នឹងកុំអាបើកមើខ្ញុំម៉េចអេកុំអាបើកអូអារបស់ដែលថាតែញ៉ាំខ្ញុំហ្នឹងឯងច្បាស់ជាល្អហើយកុំអាបើកមុខខ្ញុំអត់ទេខ្ញុំម៉េចអេចាំខ្ញុំទៅបាត់សិនអូយអាយ ស្អាតផងបងនាងចេះតែញ៉ៃត្រីចាត់ខ្ញុំត្មង
ស្អីក៏រំចាន់ចន់ម៉េទិញផ្ញើប្រពន្ធចាំមើលណាអត់រួចខ្លួនទេថ្ងៃនេះអសានណាលក្ខណាអូនឯងទៅមកពីផ្សារអ្ហាចាអូនឯងថ្ងៃនេះដូចជាសុបាយផ្លែកក៏ស្នើឲ្យម្ដាយទៅលេងចការបងណាងទេនឹងបែបនឹកគេគេមកសងល់អាទិត្យទៅហើយបែបចង់ទៅលេងផ្ទះគេហ៎មិនចង់ទៅហ៎ចង់តែដែរតែទៅឲ្យបងទៅមុនលោកអ៊ំប្រាប់បងថាឲ្យទៅលួចមើលជីវភាពរបស់បងណាងតើយ៉ាងណាដែរខ្ញុំសង្កេតឃើញប៉ុកម្ដងចោលចិត្តបងណាងម្ដងដូចជាមិនចោលចិត្តបងក៏សង្កេតឃើញអញ្ចឹងដែរបាក់ស្នាហឹមបាក់បងឯងតៃខ្ញុំផ្ញើរបស់មួយតើក៏ផងចុះមានតែទេទាស់អីនឹងបែបមានរបស់អនុសាវរីយ៍អីហើយហ្នឹងណាកញ្ចក់នេះបងឯងចោះតាគាត់ផងកុំឲ្យពុកដឹងណាស្អីអញ្ចេះមើអាយយាយមើខ្ញុំអត់ហ៊ាននេះទេអាយយាយទៅយាយតាប្រុកណាអបដៃជគុណម្ចាស់ជីតាមខ្ញុំថាមនុស្សយើងបើបានប្រព្រឹត្តអំពើអាក្រក់អ្វីមួយទោះជាគេទាំងឡាយមិនបានដឹងក៏ខ្លួនឯងដែលជាអ្នកប្រព្រឹត្តនោះបានដឹងដែរទៀនអីក៏និយាយចឹងបានទេអាប្រុកដឹកគុណអូUh-uh.
អ្នកកសែតខាងណាកសែតកម្ពុជាឬក៏កសែតភ្នំពេញបាទបាទខ្ញុំអត់ទេបាទអត់ទេអត់ទេយ៉ាងម៉េចអ្នកកសែតគេមិនធ្វើដូចខ្ញុំអញ្ចឹងទេឲ្យខ្ញុំសុំទោសខ្ញុំលួចថតរូបនាងអឺលួចថតរូបខ្ញុំបាទខ្ញុំថតបានច្រើនណាខ្ញុំនឹងផ្ដិតរួចហើយយកឲ្យនាងមើលដើម្បីវាយតម្លៃពីស្នាដៃរូបរបស់ខ្ញុំបាទនាងឲ្យខ្ញុំសុំទោសបានលោកឯងត្រូវដឹងថាធ្វើបែបនេះលោកឯងខុសទេបាទខ្ញុំដឹងថាខ្ញុំខុសដែរពូខ្ញុំមិនបានសុំនាងថតជាមុនតែមកពីនាងស្អាតពេកធ្វើឲ្យខ្ញុំអត់ទ្រាំពុំបានក៏លួចថតរូបទាំងល្មើសទៅការថតដោយមិនដឹងខ្លួនអញ្ចឹងស្អាតណារួចយ៉ាងម៉េចទៀតរួចខ្ញុំនឹងពង្រីកឲ្យធំធំយកទៅដាក់ក្នុងបន្ទប់របស់ខ្ញុំដើម្បីដើម្បីរួចយ៉ាងម៉េចទៀតណែរួចការពិតណានាងស្អាតមែនខ្ញុំសូមសរសើរណានាងដៃស្មោះចំពោះមកអូខ្ញុំស្អាតមែនណែអឺយ៉ាងចឹងខ្ញុំសុំសួរលោកបន្តិចបានទេអឺនាងនិយាយបានច្រើនទៅខ្ញុំចង់ឲ្យនាងនិយាយឲ្យបានច្រើនណាយ៉ាងចឹងលោកស្គាល់ព្រះនារីឯងខ្ញុំធ្លាប់លឺគេនិយាយដែរអឺគេនិយាយថាព្រះនារីចាស់មានរូបរាងសង្ហាមានលុយហើយប៉ាកាយនិយាយបច្ច័យបច្ចើបញ្ជោមកសេះសេះណាមែនទេប្រហែលដូចនាងនិយាយមែនតែចំពោះខ្ញុំអឺមិនមែនជាជនប្រភេទហ្នឹងទេខ្ញុំគាត់ទៅសួរលោកឯងតាមែនថាលោកឯងទេណែនៅទីនេះមានផ្លែឈើច្រើនណាបាទនាងមិនយល់ទាស់ទេថ្ងៃក្រោយខ្ញុំមកទីកន្លែងនេះឲ្យបានញឹកញាប់ទេសភាពនៅទីនេះក៏ល្អហើយម្ចាស់ចំការក៏ឯងម្ចាស់ចំការក៏មិនអោយលោកឯងមកទីនេះទៀតដែរសំណាងហើយដល់បងធាត់ខ្ញុំមកមិនទាន់បើគាត់មកទាន់លោកឯងបងមកទាន់ហើយតើរឿងប៉ុណ្ណឹងកុំប្រកាន់អីការប៉ិនគេនិយាយត្រង់តើមកណាងឯងស្គាល់ម្នាក់នឹងដែរជាប្អូនធាត់របស់បងដោយតាមឯងអញ្ចឹងគេនៅភ្នំពេញហើយតែបងអាសានិយាយប្រាប់អូនឯងនោះអូម្នាក់នឹងឈ្មោះវាសនាដែលមានប្អូនកំមុំឈ្មោះលក្ខណានឹងឯងរាប់អានគ្នាទៅបើមានការខុសឆ្គងអីយល់ដល់បងផងតាសនាទៅលេងកន្លែងបងសុំលាឲ្យអ្នកនាងកុំខឹងនឹងខ្ញុំណាជីត្រីនេះធំធំណាបងឯងចិញ្ចឹមត្រីនឹងមួយឆ្នាំមួយឆ្នាំតើបានផលប្រមាណដែរទៅអើទើបមិនលតឆ្នាំនេះទេក៏បានផលប្រហែលជាមួយឆ្នាំមកតលឹងពីរដែរបងណាងាលក្ខណៈផ្ញើរបស់មួយទុកជូនបងឯងរបស់ស្អីទៅបងឯងទុកមើលទៅឯខ្ញុំមានហ្គីតានេះទុកឲ្យបងទុកគ្រាន់កេះលេងកែអបសអរគុណណាឯចិត្តល្អណាបងអាជួយសុំទោសនាងមិញនោះឲ្យខ្ញុំផងមិនអីទេទុកចិត្តលើបងចុះមនុស្សម្នាចុះឡើងផ្ទះយើងមានច្រើនសន្តានខ្លះជាកងសែទិញដំបងខ្លះជាតកែមកពីកោះកុងគេមិនត្រឹមតែធ្វើចំនួនជាមួយនឹងពុកទេគេអាចមកមើលកូនឯងទៀតផងណាដូច្នេះណាកូនត្រូវរៀបចំខ្លួនឲ្យបានត្រឹមត្រូវក្រូចនេះក៏ជួមហ៎ក្រូចចំការសំណាងអីចារបស់គាត់តំភ្លក់មិញផ្អែមតែប៉ះអូ
ជំរាបសួរឡងមកបាទលើកដៃថ្វាយព្រះឡងខ្ញុំទៅមកពីកោះកុងឡងមានរបស់បន្តិចតួចនេះយកមកជូនឡងនេះទីវាចាល់ទឹងធំតែមួយក្នុងហ្នឹងគ្មានស្អីទេឡងមានតែមញ៉េមួយទើបចេញថ្មីទំនើបណាឡងអរគុណមួយណាទំលំអលៃនេះអូននឹងទំលំបងពាក់នាឡិកាតែបងមិនចង់ពាក់បងអត់ស្លាញ់អូនទេអូស្លាញ់កាលអូនមកតបងបងថាអូនដល់កូនក្មេងតូចអញ្ចឹងកាល79បងមើលទៅឃើញអូនឯងដូចជាមនុស្សចាស់មួយអញ្ចឹងស្រាប់តែឥឡូវបងឃើញអូនឯងរឹតតែស្រស់គួរឲ្យស្លាញ់អូនចង់ឲ្យបងនិយាយលើពាក្យស្លាញ់បានទេពីស្រឡាញ់គ្រាន់តែជាពាក្យថាទេហើយចិត្តស្រឡាញ់មែនតើរបស់បងចំពោះអូនមានតែអូនទេដែលអាចដឹងអូនមិនមែននៅក្នុងបែបដងបងឯណាអូអូនឯងអត់ដឹងទេព្រោះថ្ងៃនេះរូបកាយទាំងមូលរបស់អូនបងយកមកទុកក្នុងបេះដូងរបស់បងអស់ទៅហើយបងឯងប៉ិនយីណាអូនមានសង្កេតមើលទេលោកអ៊ំដូចជាមិនចង់ឲ្យបងស្និទ្ធស្នាលជាមួយនឹងអូនសោះតាំងជាមនុស្សចាស់មានទស្សនៈខុសពីយើងក្មេងតែទស្សនៈនោះក៏មិនមែនជាឧបសគ្គសម្រាប់យើងទាំងពីរដែរបងកុំបារម្ភអីគាត់ដូចជាមិនចូលចិត្តមុខរបរធ្វើចំការរបស់បងសោះបងស្រឡាញ់គេម៉ែសំមិនតាញ់ម៉ែស្អាតណាបើសិនជាបានឃើញផ្ទាល់កាន់តែស្អាតជាងនេះទៅទៀតនិយាយអញ្ចឹងប្រហែលថ្ងៃនេះអូនមានរឿងអីហ៎នឹងបែបនឹកបងណាងហើយថៃក៏មិននឹកបងណាងក៏ល្អនឹងគ្រួសារជាងណាអានឹកឃើញដល់ថ្ងៃរំដោះគាត់បានជួយជីវិតខ្ញុំនិងពុកខ្ញុំផងហើយផ្ទះរបស់យើងនៅនេះគឺបងណាងជាអ្នកចម្រាញ់ឲ្យពុកណៃណាបើគាត់ល្អបែបនេះក្រៅពីនឹកតើមានអីទៀតទេថៃមានអាខ្ញុំអាណិតគាត់ចុះក្រៅពីអាណិតម៉េចបងឯងចង់យករឿងខ្ញុំទៅជំរាបពុកអេជំរាបធ្វើអីរឿងអញ្ចឹងអញ្ចឹងជីវិតកុំកំឡោះក្រៅពីអាណិតស្រឡាញ់ណែអាណិតបុកនឹងស្រឡាញ់គឺជាស្នេហាមួយអស់ចានណាបងស្នេហ៍បងចង់ដឹងថាបងណាងនិយាយអីជាមួយអូនខ្លះបានជាធ្វើឲ្យអូនឯងនឹកគេមិនភ្លេចនោះហួយបងឯងចង់ដឹងធ្វើអីណាចង់ដឹងដើម្បីចម្លងពាក្យទៅនោះយកទៅនិយាយជាមួយនាងនេះជីបងឯងចង់ឲ្យស្រីស្រឡាញ់បានចម្លងពាក្យស្នេហាតែងពាក្យស្នេហាយកទៅសោតអស័យនោះស្នេហាកុំអត់លឺពេកប្រយ័ត្នល្អមលឺម៉ែបងឯងចង់ឲ្យស្រីស្រឡាញ់ទី1ត្រូវមានរូបពាក្យស្មោតបោតអាសាព្យាយាមចេះធ្វើការងារដោយបង
nàng chăng Bị sạch tới tiên á Chết cơ rộp chát tùm Mai lạnh Chết đâm rây chất kê tay bàn hai Công bọc ra chất kê Ní bà tam kì châm dơ Má Át khi mê mà đoán tiên má Sát tí Ây da Sát mên Nhạc thọt bất chế bà gái thọt mên Nhóm mình đã thọt rộp bàn sát ảnh chân tí Lượng Bà hai chỉ đã thọt rộp nằm một vẹn Nâng vật nằm mên tí Tê tê Công dân chân Nhóm mình mên chỉ nạ xì chân nô thọt rộp tí À vậy là khi ông bình chân Tiếp khi ông lượng mà xin thọt Ô chân thân Cái bị chùm nên thọt rộp Chạy bù ô tí Bù ô Thay mình chạy Cho ra tận Nhóm mình thọt rộp tí Phụ nợ phụ nông bình chìm thọ phở tầng sinh xẹp xẹm Mình chẳng chết phở xa phở chùm ca tí Ờ mình chết tí Tại ba sập hiệp ca thử chúa Hiện tới nè Chùm chẳng xua Lúc ấy mập cho bằng nàng nhoi nhoi Mấy chẳng chả tôi bọn xa rây ạ Công dân chẳng à khó sạch đắp nè À khó sạch đắp Chùm dân chẳng mình bố tí Bị rô Tại chùm mà nín Lẹ băng ấy Bầm non rồi bọc nhóm Cứ dơ rụt thọt mà ai nè niếng Lớ bì ni thật tiến Nhóm chọn dây cho mùi nè niếng rương xâm khăn Rương xâm khăn Dây tay Rương xâm khăn giăng mấy Ốp bà ma tha thằng ngày cỏi Rư bê nà mùi chạp chạp niếng Bà mi nà nà mà nè chô sẽ đây tự đăng nè niếng Kê nà Ốp bà ma tha kê nông chú rút nhóm Ta nè niêng bình chật tế Ốp bà ma tha lục anh nâng Lục anh trai sập ràng kết ở bàn chân Ca ra cú sạc có Kế mình trai nhé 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 Đôi lục anh nhé Chú mùi khá nhóm sngát sngát tập bị nẹn chân tế Chơi lại nấy Khá nhóm ơ con hai Đại lục ơ được thọt khá nhóm ពួកឡមហើយ
ហើយនឹងហងទេទីនេះខ្យល់អាកាសល្អសម្រាប់ជីវិតអូនឯងទៅយកអីពីបេះមកចាអឺហើយធ្វើមើលតើនៅអរុបអញ្ចឹងបែចេញអង្គុយចុះមកចេញចេញអូនណែកំឡោះសើលឺថាតាដែនបានត្បូងច្រើន ដល់អនណាស់មែនទេអឺខ្ញុំចង់ទៅតាក់ទងជាមួយគាត់ព្រោះតាដែតជាមនុស្សមានមុខមាត់ដែរក្នុងចំណោមនារោស៊ីត្បូងហើយត្បូងកន្ទឹមគេរបស់គាត់មកក្រុមនោះគាត់មិនព្រមលក់តតទេសោះអូអាត្បូងកន្ទឹមនោះហ៎ឲ្យតែព្យាយាមគង់តែបានសម្រេចទេអឺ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 អ
បរិយាកាសល្អមែនញ៉ាំអូអាយបរិយាកាសជំនួយរបស់យើងលើកនេះក៏ល្អណាស់ដែរសំណាងឯងលមមរោប្រពន្ធកូនហើយកុំនៅយូរពេកមកដល់ពេលនេះទៀតដោយសារតែឯងទើបអំបានផ្ទះនៅល្អបែបនេះលំខ្ញុំឯងមើលនៅចិត្តភូមិឯងនោះមានកូនក្រមុំណាសំរុំហើយដែលឯងពេញចិត្តឯងប្រាប់អំមកណែបរោបានហើយណាឆាប់ប្រាប់អំអំធនីធ្វើចាស់ទុំឲ្យលំខ្ញុំម៉េចគ្មានលុយការកូនគេឯងអំលឺស្នាវិថានាងផល្លានៅចិត្តតែឯងស្អាតក្រន់បើដែរអំគិតថាឯងអាយុច្រើនហើយល្មមហើយបើឯងខ្វះលុយអំជួយជ្រុំជ្រែងឲ្យអូនកំប្រួយពេកធម្មតាទេឪពុកចង់ឲ្យកូនមានសុភមង្គលអញ្ចឹងហើយបងក៏ដឹងដែរថាជីវភាពបងมันអាចយកសេចក្តីស្រឡាញ់ឆុងចាំអូនបានទេតែអូនអាណិតបងអូនស្រឡាញ់បងអូននៃតែជឿជាក់ថាទ្រព្យសម្បត្តិយើងអាចរកបានទេតែសំណាងចិត្តល្អពិបាករកបានណាស់បងក៏ស្រឡាញ់អូនដែរអូនកំប្រួយពេកបាក់អូនស្រឡាញ់បងដីមឡូនេះបងទើបតែនឹងទិញថ្មីហើយបងកំពុងតែរៀបរយអ្នកពីមុនដីនេះសិតតែជាឆ្អឹងខ្មោចឡានអបកមកហើយយេមិនក៏គាត់មកបានម្នាក់ឯងចឹងប្រហែលជាគាត់មានការអីទេដឹងជំរាបសួរលោកអ៊ំអឺអូឯងមកទីនេះទេអញ្ចឹងបានជាពុករោមិនឃើញមិត្តភ័ក្ដិឯងគេមកលេងពេញផ្ទះសំណាងឯងក្រោយក្រោយកុំហៅលក្ខណាមកអញ្ចឹងណាក្រែងមិនសំភ្នែកនៅចិត្តខាងស្រួលមិនស្រួលគេយល់ច្រឡំទៅលើរឿងអីអីផ្សេងផ្សេង9ឆ្នាំហើយលក្ខណាទើបស្គាល់ចំការខ្ញុំថ្ងៃនេះទេលោកអ៊ំអាមែនចាំឯងការប្រពន្ធរួចលក្ខណាច្បាស់ជាលេងឯងញឹកញាប់មិនខានអ៊ំលាទៅវិញហើយណាតោះលក្ខណាលាបងប្រុសឯងទៅថ្ងៃណាហើយមកអ
ทามเบนเบนก็ไล่น้ำเบียนพกเตาแต่กิ๊กนาตาดาวจอนพกจอละมันจ้าจำพยมยกสบายเจียงสันมาหนูไอ้อองดอนนาเทียนบายโยที่จอละดอนมาค้างเทียนจอละเยื่อไอ้ติงทำไมเทียนมันอะชมเบื้องรอยตะโกนกุมกึศเปียตีตะการปัจจุบันตะการเตากึศเฮยสำลังมือตะมุกไอบานเวงช่ายแมนเทนไฮน์ตาตึบลุ่มผมวงบานปีกบันไม่จ้องแต่เล่นพนมเป็นเตียดไฮเอ๋จ้าเธอจะเห็นซอมลอยคลาพองกับกระต่ายคลุนดิสโก้คลังเป๊กไอเต้ไม้เนี่ยกระบานโฮล่ะเอาเจสเลียโฮมาดองมากาพองตึบพนมเป็นก็มาเละอ่ะเลาะคลังเป๊กกระต่ายสลัดสลันประหยัดนะไอลือเต้กิทามีหลักเชิงละอ้อพลมทามเตะสมามาพักดาวตามเวียออกแตงละบ้องบ้องแต่งครูนปรามตีขยำไตจมวยบางนางตาไหมคลายเอ้ขยำกระตอดสะไอ้ตันสมัยมาดองอดสะไอ้ตันสมัยอดสอไอ้ก็กินเยอะกินยาไหมเนี่ยอดกระทะหมดสอหนึ่งดิสโก้ไก่มวยหนึ่งโอ้ยงอไหมชุดกระบังชุดสลับไปกลางมาโต๊ะพลิ้มอ่ะแกล้งอยู่อ๋อมีแต่บังก็ตาตาประหยัดก็จะลองทับไปปุ๊บปนนะเอาประมาณสั้นเต้นนะก้มซื้อเอาประมาณไปปักตัวไปในน้ำปังยามะ
កុំមើលកន្លែងហ្នឹងជាកន្លែងដែលគេជ្រៀងរាំរែកស៊ីផឹកទេនឹងឯងខ្ញុំចង់ឃើញបងឯងប្រាប់ខ្ញុំថាឃើញតាផ្នែកម្ដងភាសាជើងលើគេនិយាយ100ដងនោះឯងអានោះរឿងផ្សេងអានេះរឿងផ្សេងហើយកុំចង់ដឹងតែខ្ញុំចង់ឃើញមិននឹងយប់ហើយទេចូលតែមួយផ្លែទេចេះតែកន្លះម៉ោងដល់ផ្ទះយើងហើយបានចូលទេខ្ញុំឡើងជិះម៉ូតូទេចេញចាំបាត់នឹងខ្ញុំចេះច្រៀងបើចេះច្រៀងប្រយ៉ាងម៉េចខ្ញុំចង់ជឿសាឡាមែនហេកុំនេះទីនេះសម្បោសិសិលីស្គូហាខ្ញុំនៅចំការតាមមុនសង្ហាប្រនបដាពីតិមីនាមសន្សំព្រៃកែមត្រជាក់ជាទីណែចំរីអ៊ីងស្នៃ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 មិនខាន់ទេសុខមែនតែនហើយហួយយ៉ាងម៉េចនឹងមកពីពេញវិញឯងកាត់តអ្នកណាចុះខ្ញុំកាត់ពីអ្នកណាមិនកាត់ពីម៉ែឯងហើយកាត់ទៅខ្មោចឪឯងហើយខ្មោចឪឯងណាឲ្យតែលឺភ្លេងមិនបានទេកាលពីថ្ងៃមុនតាកូនគេនៅចុងភូមិឯណោះគាត់តែលឺភ្លេងឲ្យញាក់ញ័រឡើងជ្រៀងធ្វើមើលតែឯងហ្នឹង
អ្នកជំនាញរបីល្បាញសម្បើមណាម៉ែនឹងហឹងខ្លួនឲ្យកំភឺខ្ញុំស្រឡាញ់សិល្បៈគ្រាន់តែឡើងច្រៀងលេងម្ដងមកកាលតាអើតើឯងមកភូមិនឹងវាខុសគេខុសឯងមកតែនោះមួយម៉ែមកផ្លែតម៉ាអួយថ្ងៃមុនអានតិតណានិយាយអីខ្លះជាមួយកូនឯងអូនងជាប្អូនធររបស់បងណាងហើយជាក្មួយអំនៅភ្នំពេញដែលបងណាងទៅញយញយនោះអើម៉ែចេះតែព្រួយទៅពេញញយញយប្រយ័ត្នស្រក់ទឹកម៉ាស៊ីនណាណែអាកំពីងពួយឆ្លក់ទឹកណាប្រយ័ត្នតាព្រោះកំហិលវាឃើញវាក្តិចទៅជ្រក់ទឹកគ្រឿងឆ្ងាញ់មាត់វាទេម៉ាឯងកុំឃើញខ្ញុំអញ្ចឹងខ្ញុំនិយាយផ្ដាស់ទេហើយណឹងក៏ខ្ញុំនឹកឃើញកិត្តិយសដែរអើឲ្យតែគាត់បើចេះស្គាល់កិត្តិយសសប្ថ្ងៃមានមើលខ្លួនឯងទេធំប៉ុណ្ណាប៉ុណ្ណីនៅលេះលោះអញ្ចឹងគ្មានអ្នកណាគេតដឹងទេខ្ញុំមកយកតែតាម៉ែគ្រាន់តែត្រឡោកតាគ្រាន់តែត្រឡោកមួយអាចឆ្នៃដបងគ្រប់ប្រភេទបានដែរបាទគ្រប់ប្រភេទលោកអ៊ំអាចឆ្នៃបានរហ័សទេមួយបាទតាមប្រភេទដបងទេលោកអ៊ំបាទតែកន្លែងនេះបើកឆ្នៃដបងប្រហែលឆ្នាំហើយណាអឺបើកជិត2ឆ្នាំមកហើយលោកអ៊ំអូអរគុណបាទបាទតែអ៊ំមានដបងមួយចំនួនមិនទាន់ឆ្នៃស្នាឯងយកដបងឲ្យឆ្នៃឲ្យទៅណាបាទសួរមកសើជំរាបសួរលោកអ៊ំខ្ញុំជាខ្មែរទេអូសំទោសខ្ញុំច្រឡំអញ្ចឹងលោកគួយទៅជើញមកពីអាមេរិកហ៎អឺបានទេខ្ញុំទៅមកពីកោះកុងតាអញ្ចឹងចូលបាទជើញគួយអរគុណសំទោសខ្ញុំចាស់ហើយភ្នែកមើលចេះតែច្រឡំស្រីលាយកស្រានៅផ្លែឈើមកទទួលភ្ញៀវអរគុណហើយលោកអ៊ំខ្ញុំមិនចេះញ៉ាំស្រាទេអូល្អហើយមិនចេះញ៉ាំស្រាអញ្ចឹងលោកក្មួយអ្នករស់ស៊ីធំធំនៅកង់តែងនិយាយពីឈ្មោះអ៊ំគ្រប់គ្នាខ្ញុំមកនិញចង់បានត្បូងធ្វើអញ្ចៀនមកវងបើមានពេញចិត្តខ្ញុំធ្វើខ្សែកមួយខ្សែនិងកងដៃមួយលោកក្មួយចង់បានមរកតកណ្ដៀងនិលឬទៅទឹមលាក់បាំងអីខ្ញុំនៅសល់ទៅទឹមមួយក្របនឹងមរកតបន្តិចបន្តួចទុកចងដៃឲ្យកូនស្រីក្រោយពេលរៀបការរួចតែបើលោកក្មួយត្រូវការខ្សែដាំពេជ្រអ៊ំនៅមានសល់មួយខ្សែដែរខ្ញុំចង់ឃើញខ្សែកនោះស្រីលាក់យកខ្សែកមកជូនលោកក្មួយចាលោកក្មួយចាំទៅអរគុណលោកចាំទៅលោកក្មួយក្មួយឃើញលោកអ៊ំគួរឲ្យគោរពនិងស្រឡាញ់ណាស់យ៉ាងណាយ៉ាងណាសុំលោកអ៊ំរាប់អានក្មួយផងខ្សែកនេះឲ្យប៉ោកហ្នឹងហើយលោកគួរអញ្ជើញមើលមួយមិនពេញចិត្តទេខ្សែកនេះល្អណាស់ក្មួយមិនសូវចេះមើលដបងទេតែក្មួយទុកចិត្តលើលោកអ៊ំទាំងស្រុងហើយ
ខ្សែកនេះតម្លៃប្រមាណដែរលោកអ៊ំអ៊ំដូចជាមានឫស្សីនឹងលោកក្មួយអ៊ំមិនកាត់ថ្លៃទេបើតាមតម្លៃត្បូងរបៀបនេះ20តម្លឹងមាសសន្លឹកក្មួយទិញយកខ្សែកនេះដូច្នេះក្មួយសុំកក់ជាមុនសិនសំកក់ជូនលោកអ៊ំ5000ដុល្លារសិនអាទិត្យក្រោយក្មួយមកបង្គ្រប់យកត្មងជាភ្នៀវដ៏ល្អរបស់តាឯងហឺពួកឯងមិនមែនជាឈ្មួញមិនមែនជាភ្នៀវដ៏ល្អរបស់ខ្ញុំទេពួកឯងសុទ្ធតែឈ្មួញខ្លាំងខ្លាយខ្ញុំមើលពួកឯងខុសទាំងអស់ហឺឯងត្រូវចាំមនុស្សគេមិនត្រូវវិនិច្ឆ័យទៅលើសម្បកក្រៅឡើយតែចាំបានអីខ្ញុំការត្បូងកទឹមរបស់តាឯងតាឯងស្រឡាញ់ត្បូងស្រឡាញ់កូនស្រីឬក៏ស្រឡាញ់ក្មួយចាំមើលមុខកូនស្រីតាឯងដល់ពេលអាក្រក់ទៅតើលក់ដាច់ទេអើចង់ធ្វើអីកូនស្រីឯងចង្រៃយកកុំធ្វើបាបកូនស្រីឯងលេត្បូងហ៎
Dương mình chăm hỏi ta anh chút đi. Dương cắt cỏ co ta anh vô tấm ông. ជំរាបសួរលោកអ៊ំជំរាបសួរលោកបាទលើកដៃថ្វាយបាទលោកអ៊ំមានបញ្ហាអីទេបាទខ្ញុំមិនស្រួលខ្លួនសោះបើក្មួយអត់ជាស្រីយើងអាចជួបគ្នាថ្ងៃក្រោយបានទេបាទលោកអ៊ំមិនស្រួលខ្លួនចាំថ្ងៃក្រោយក៏បានតែលោកអ៊ំគួរទៅរកគ្រូពេទ្យមកព្យាបាលឲ្យបានស្រួលបាទអរគុណក្មួយ ខ្ញុំ ទុកចិត្តទាំងស្រុង កំប្រួយបារម្ភអី ខ្ញុំ នឹងជួយឲ្យអស់ពីលទ្ធភាព យកឆ្នាំនេះទៅជូនលោកអ៊ំផង រូបថតខ្ញុំក៏នៅក្នុងនេះដែរ ខ្ញុំលាសិនហើយណា ខ្ញុំជប់នេះជូនលោកអ៊ំជាឆ្នាំលើកកម្លាំងគេណាផ្ញើមកណាគឺភ្ញៀវដែលមកជប់លោកអ៊ំកាលពីថ្ងៃមុននោះខ្ញុំចង់និយាយការសំខាន់មួយជាមួយលោកអ៊ំរឿងដែលឯងចង់ឲ្យឯងទៅតណ្ដឹងកូនគេនោះហ៎បានទេគឺគេចង់ស្ដីតណ្ដឹងអូនលក្ខិណាអ្នកណាមួយគឺម្ចាស់រូបថតនេះលោកអ៊ំ អូ
มันเนี่ยสมมติได้ติ้งใส่กอปิดไงบนนั่งไงอันเคยมนุษย์อันคลายปีเซนนะคลายปุ่นในเจ้าลางเลือบเตียยืงแต่มัดดองรู้ใจสกอลประวัติรูปเกนักฉบับหลอดที่กลายปีก่อนมาเตียยืงมัดดองกอดอุตสาห์แต่กลายขยมทุกการนะกอดทากอดลุยมืออุ่นแหละขณะจีงมาชนะไหมใต้กอดมันเฮียนปลุกเคยเตียยืงมีนพิวขมิ้งขมิ้งเจ้าลางจะยังหยอบเป็นไอ้ช่วยอันบ่เกินนี่เมียนกำหนดมียึดหล่อเมียนชีวเพียบประหาประหายยืงหรือก่อนเลยยืงไอ้เล้าไอ้ดังไฮบ่กี้จ้องใส่แต่ดังปนใส่ไอ้เติมมือแล้วกันนะกับไอ้เตะต้วงจุดสนัดจมูกดังสำนางทิศประหยัดกี้เขยนั่นนอมแต่เมียนปัญหาทีขบวยกุมเติมเบียกรถนะขบวยกุมเติมบานเลยครับเจ้าในมือเราเอาใหม่แมนแตนนะจ้าเออขบวยคือจึงติ่งตัวผมมันอายมันพลิกขมวยบานเตะขมวยมันเบนจะใส่เชียมอมซะเติมบกอมนังโกนใส่อมสกจัดเนื้อบําราขมวยหายก้มยิงจังอมพยมมีแต่ขลวนมวยยิงไตรเจริญในจมวยคณีเอาแต่บานใบจะอาจเติมวิบานได้อมบาดขมวยเหี่ยวมันแดดเตียนเนาะจำเข้มตะร้องมันไอเตี๋ยขมวยยืนตะมุกเตียนประหยัดปวดปวดตัวตอนคนไอมานึงประหยัดละอมดังไม่เรื่องทมนะนั่งไอ้นั่งไตไม่เรื่องไอ้เมียนไตบังไอ้เมียนกระเป๋าคลาตีไทยก็มันกระมาเกินไม่ก็มาเกตตะดังออมบังเมียนดังตีอะไรเมียนมนุษย์สมองมาปีน้ามาตะดังออมกีตะดังออมมนุษย์นาไตไปเจอล้อมปรองไอ้เกให้จมปวดจัดออนวิ่งมองมันใจโซออนจังเตะออนมันในเจเกรจังไกร
บองสลายออมเต้บองขมีดยลปีสนายฮาเต้สนายฮาสนายฮาสมัยนี้เนี่ยมีนลอยคือแต่มันอายติงสนายฮาออมบานเต้ออมไหนจะสลายบองออมออมตรีสนาบังกอบอปุกระบาออมเติบให้ถักกลกันติงอยู่บ่มเป็นตามบ่มน้องของกอดกอดจะให้ไม่บ่อ้ายยิงจังบ่อ้ายทลอมยิงท่าสลายออมสลายออมบ่อสลายออมมันแม่นក្នុងនៃស្នេហាទេสลายដល់ប៉ះสลายកូនចឹងមិនក៏បងមិននិយាយពីនេះតាំងពីណាមកតាប៉ះបងគ្មានสลายออมសោះมองเจียมันน้อยทำไมนี่ยอมไปเฉยเหตุไอ้ไอ้ฟืนจังไม่ก็มันน้อยไอ้เล็กนาแต่จูบเนื้อตัวแต่บ้านสมลองมาไปตัวปรุเป็นนุ่งลมเผือกย้อมไอ้ตัวเซฟซูเป็นเจียเนี่ยได้มาแต่ดังโอนเล็กนาหายอะไรเนี่ยย้อมบ้านตัวตัวดำนังรอไอ้ตาดำนังรอใส่ลูกสมบัติสมมนุ่งกอดจ้ามันเต้นตาในกลมล็อกตีกอดมีนจะรักสโลบอดหายหายอายุประมาณ35ឆ្នាំហេតុអីបានជាគេនឹងពវន្តាហើយទុកពុកមាត់ខ្ញុំអត់ដឹងដែរតែតាមខ្ញុំធ្លាប់ដឹងអ្នកដែលពវន្តាសហើយមានពុកមាត់ច្រើនតែជាបញ្ញវន្តបញ្ញវន្តតែបើតាមខ្ញុំធ្លាប់ដឹងអ្នកដែលមានពុកមាត់និងពវន្តាសខ្លះក៏អាចជាមេចៅឬក៏ជាមនុស្សខាត់ខាត់ដែរមកស្នាលក្ខណៈកូនឯងខុសឆ្គងច្រើនណាពុកអង្វរកូនឯងណាឲ្យកូនឯងស្ដាប់ពុកអរគុណដែលលោកមកប្រាប់ខ្ញុំពីរឿងប្អូនស្រីរបស់លោកកាជាមួយលោកសមុំណាអ្នកមានកញ្ញាដែលមានដូចគ្នាដូចលោកអញ្ចឹងខ្ញុំក៏តែតរប្រពន្ធដែលជាកូនអ្នកមានដូចគ្នាទៅចាស់តាមតាមខ្ញុំសិនដូចតាមឯងពេកតែខ្ញុំពេញចិត្តនឹងនាងខ្ញុំនឹងឲ្យចាស់ទុំចូលស្ដីតដឹងតាមប្រពៃនេះមួយឯងយល់យ៉ាងម៉េចខ្ញុំដឹងស្នាស្រឡាញ់ផល្លាខ្លាំងណាស្នាច្បាស់ជាមកតដឹងមែនខ្ញុំសំឡប់តែសមីគិតម្ដងទៀតបើឲ្យគិតទៀតខ្ញុំកាន់តែស្រឡាញ់នឹងនាងខ្លាំងឡើងម្ដាប់លោកកុំប្រកែកនិយាយពេកអ្នកអំពេញយករបស់ដល់លោកដែលតែញ៉ៃខ្ញុំពីថ្ងៃមុននេះទៅមិនអញ្ចឹងព្រោះតែវាអញ្ចឹងមីងមិនយល់ទេស្នាស្រឡាញ់ផល្លាណាអ្វីអ្វីគេប្រាប់ខ្ញុំទាំងអស់គេស្រឡាញ់ផល្លាដូចស្មោះណាមីងសំណាងណែម៉េចម៉េចឲ្យប្អូនស្រីឯងបានល្អផងបាទMm-hmm.
ấy chứ mà bục cúl chẳng đẹp anh chia đàn á hơi mau bì nà sắp ngay thư ca nghi ấy đã ta miên bầm non chẳng thư ở vầy tiết tư à nà cút. Chim quê dương từ mưa chi bích bục của lại sắp ngày đi chăng chết à?
ខ្ញុំកំពុងគិតវែងឆ្ងាយគិតពីស្រីស្រស់មានប្រុសថ្មីនោះទេមិនមែនអញ្ចឹងនោះទេអឺមានលុយមានរូបស្អាតដូចជាឯងទៅហើយមិនគន់រីថ្លើមយល់ទៅចោលឯងទៀតយើងមានលុយមែនតែកំភ្លេចថានៅភ្នំពេញនេះមានគេមានលុយច្រើនជាងយើងទៅទៀតនារីរាត្រីចរគឺអញ្ចឹងឯងព្រួយចិត្តផឹកបន្តិចទៅទេឈប់ផឹកទៀតហើយគ្នាសម្រាប់ចិត្តថាយប់នេះគឺជាយប់ចុងក្រោយនៃការសប្បាយនៅក្នុងឋានសួគ៌ងឹតរបស់យើងមិននិយាយអញ្ចឹងចាប់ពីថ្ងៃស្អែកតទៅមុខគ្នាចង់ធ្វើអ្វីមួយឲ្យបានល្អប្រពៃជូនដល់សង្គមជាតិចង់ធ្វើអីបើយើងឯកភាពគ្នាខ្ញុំចង់ឲ្យគ្នាយើងឡោឡោនេះបានពិតជាមនុស្សដែលមានកំណត់គួរឲ្យគោរពមែនតែគឺថាអាត្រូវធ្វើឲ្យសម្រេចនៅគម្រោងការហ្នឹងខ្ញុំពេញចិត្តណាលាវយកវាខ្ញុំមកកំប៉ុងហ៎ចាអរគុណជិញលឹងអឺគម្រោងការនោះខ្ញុំចូល200,000ខ្ញុំក៏200,000ដែរខ្ញុំក៏200,000ណាណែគាត់ណាគាត់រកប្រពន្ធណាបើនាងនោះរត់ចោលទៅហើយនោះឯងជួយរកផងបើឯងឯងធ្លាប់ចុះឡើងរស់ស៊ីត្បូងជាមួយតាដែតក្រៃគាត់មានកូនកំបុំស្អាតទេកូនអ៊ំតាដែតនាងលក្ខណានោះរៀបការប្រឹងមិញហើយអេជាមួយណាណាជាមួយកំឡោះចាស់សមុំម្នាក់មិនចឹងអើអង្គចិត្តអីអត់ទេតែມັນសบายចិត្តថ្ងៃរៀបអាពាហ៍ពិពាហ៍ជាពិសេសយកផ្សំដំណេកទោះជាមានបញ្ហាអ្វីក៏ដោយត្រូវបំភ្លេចចោលតែព្រោះជាជីវិតថ្មីរបស់យើងអូនចេះនិយាយកំ plaign លេងផងសុំជម្រាបថាខ្ញុំមិនចោតចិត្តលោកទេមិនក៏អូនធ្វើអញ្ចឹងតើសួរខ្លួនឯងតើបានមិនចូលចិត្តមិនក៏អូនព្រមរៀបការមានគេនិយាយថាអ្នកຕົកពុកមាត់នឹងពាក់វ៉ែនតាសច្រើនជាបញ្ញវន្តឡងថាជាជនប្រភេទហ្នឹងមិនក៏លោកមិនមើលខ្ញុំឲ្យច្បាស់មិននឹងមកដណ្ដឹងខ្ញុំអូនខ្ញុំសុំអញ្ជាក់ខ្ញុំរៀបការនេះគ្រាន់តែបំពេញបំណងឪពុកខ្ញុំតែប៉ុណ្ណោះទេម្យ៉ាងខ្ញុំខ្លាចពាក្យថានោះមិនធំជាងនាងអូនលោកជាអ្នកមានលុយខ្ញុំជានំដែលឪពុកខ្ញុំលក់ឲ្យឥឡូវលោកទិញបានហើយលោកចង់ប្រសាអីប្រសាទៅគេមិនត្រូវនិយាយពាក្យអខ្វក់គេអញ្ចឹងទេខ្ញុំត្រូវតែនិយាយព្រោះនំមិនធំជាងនាងវាអាចអញ្ចឹងដូចជាបញ្ចុះសំរងនឹងគ្នាសោះអ
ឯបងស្រឡាញ់អូនតាខ្ញុំមិនស្រឡាញ់លោកទេលោកស្ដាប់បានទេអញ្ចឹងមានតែអូនឯងស្រឡាញ់នរណារួចទៅហើយត្រៃហើយហើយជាអ្នករួមខុសក្នុងរឿងនឹងដែរណាបាទអ្នកដែលស្រឡាញ់នរណាគេស្អាតទេມັນស្អាតទេតែល្អជាងឡើងគេនោះធ្វើការស្អីជាតកែធំហ៎ມັນមិនតកែធំទេជាអ្នកចំការតូចល្មមគួរអាក្រក់និងស្រឡាញ់អ្នកចំការនឹងពិសេសណាស់ទៅມັນតាមតាពិសេសទេគឺសំខាន់សម្រាប់ជីវិតខ្ញុំទៀតផងស្នាអាយុឆ្នាំផ្សៃផ្សាត់ហើយអញសំខាន់ណាអូប្រហែលអ្នកធ្វើចំការរស់ស៊ីចិញ្ចឹមត្រីដាំចេកដាំម្នាស់កប៉ៃកំប៉ុងនោះណាលោកឯងស្គាល់គេដែរលោកឯងកំភ្លេចថាចេកដែលលោកឯងកំប៉ុងប្រសាននេះມັນគឺជាចេកអ្នកចំការដាំទេឲ្យតែមានលុយគេអាចទិញចេកបានមកចំការពីចំការក៏បានដែរតែបើគ្មានអ្នកចំការដាំទេលោកឯងក៏គ្មានអីទិញដែរលោកឯងក៏មើលងាយគេពេកណាអ្នកចំការជិត10ឆ្នាំរលុយតដឹងប្រពន្ធមិនបានរលឡានជិះមិនកើតវាមិនកំណើតទេមនុស្សរស់ស៊ីមួយឆ្នាំមិនបានគេរស់ចំណេញមួយថ្ងៃផងតោះជិះគេរស់ស៊ី5ឆ្នាំ10ឆ្នាំមិនស្មើនឹងលោកឯងចំណេញមួយថ្ងៃក៏ដោយតែគេមានកិត្តិយសជាងលោកឯងដែលមានលុយមានឡានការប្រពន្ធហើយសៃនោះមិនស្រឡាញ់លោកឯងលោកអ្នកមានមើងងាយតាមខ្ញុំបានហើយតើមើងងាយមនុស្សដែលខ្ញុំគោរពនឹងស្រឡាញ់នោះហើយជួយស្ដាប់អញជួយលើអញផងឡើងរៀបការនឹងខ្ញុំមែនខ្ញុំជាប្រពន្ធលោកមែនតែខ្ញុំសុំជម្រាបថាបើលោកណៃតារំលឹករែងនិយាយពាក្យមិនសមរម្យចំពោះអ្នកដែរអ្នកដែលធ្វើចំការមរៀមរាស្អីគេនោះហ៎ឡើងប្រយ័ត្នខ្ញុំតបចិត្តមិនបានណាបងយល់ថាអ្នកចំការនោះល្ងងណាវាស្រឡាញ់អូនហើយបាទតដឹងមិនបានមិនក៏មិនទុំមុនសគិលទៅលោកឯងក៏មើងងាយគេពេកតែវាល្ងងពេកធ្វើពេកល្ងើពេកលោកឯងទីដែលភ្លើនមិនចឹងសំតើខ្ញុំគ្មានចេតនាតែកភ្លៀងលោកទេបងល្ងីល្ងើមែនទៅអូនចឹងស្នេហារបស់បងចូលតាមទ្វារមនោសញ្ចេតនាមិនបានមានតែចូលតាមទ្វារលុយឥឡូវមានលុយហើយមិនខកតោះជាលោកជាមនុស្សមែនតើរបស់ខ្ញុំក៏ដែរតោះខ្ញុំឈប់ស្រឡាញ់លោកហើយមនុស្សមានកលល្បិចខ្លាញ់ប្រឡំបែបនេះសម័យនេះសម្រាប់រឿងយើងបានមិនខ្លាញ់មកពីទេបងមិនបានរៀបការជាមួយអូនទេសុំឯងបានលុយមកពីណាបានឡានមកពីណាបានមួយឆ្នាំមួយឆ្នាំលោករកបានប្រាប់ខ្ញុំទាំងអស់ហើយខ្ញុំសង្កេតឃើញថាលោកស្មោះនឹងខ្ញុំណាស់ពេលនោះ
Prut is my chimney. Mop is my chimney. Tip on ice up on. Let my junk, young men, I get down like I ain't. Prut, I ain't. The chimney book mort. Mean my ta. Man rip catch him winning with your eye. Look, I chung get beside him. My chin, they bounced the time and cheer clown. I Nakin, Pale on Kang and own, they own the Lincham Camp. Plan the bar on, Banman Hoy Day Cham, a little bomb. Pinu, bomb for Chet Dan, Type bomb. Count the long rose by chin about own the cup hook wing. ជាថារឿងនេះគឺជារឿងមួយដូចគេឯងមួយចំនួនដែលរើសបានកំណត់ការពីឆ្នាំ 77 មករា 77មកដល់បច្ចុប្បន្ននេះតាមានមនុស្សប្រមាណអ្នកដែលមានឆ្អឹងដែតលើគេដោយសារតែបានកំណប់របស់បងប្អូនដែរអពតសម្រាប់ដោយគ្មានទោសពីអីនោះបងគិតថាកំណប់ដែលបងបានទទួលនោះបងយកមកភាកទៅធ្វើសាលា អស្ណាជូនអញចូលទៅបន្ទប់អញវិញហើយដើម្បីឲ្យអូនបានស្ងប់ចិត្តមានតែវិធីមួយយ៉ាងគឺបង
trời tại vợ tận lọc từ sang chăm trời bong vinh bong chấp sân ខ្ញុំផងល្អអ្វីដែលខ្ញុំសុំគលុំបង្កើតរឿងអញ្ចឹងនេះមកប្អូនលក្ខណៈនិងសំនាងស្រឡាញ់គ្នាពេកហើយវាស្រឡាញ់គ្នាពេកក៏ប៉ុន្តែវាក៏ស្អប់គ្នាពេកដែរខ្ញុំមានកំហុសធ្ងន់ណាស់ល្អអំនេះក៏ព្រោះតែកំណត់មិនល្អរបស់អំ ông biết ca khó chung trần na chung buồn nàng nè nhóm có miên cầm hoa chung buồn kia từng pi nẹt đá là ông là ông buồn kia mà rồi dưng ấy coi đang rồi đi là ông chuẩn bị đưa là ông xuống đây xuống đây phụ khối ban giờ tháng năm đấy giờ mà chưa là ốm nè là ốm phụ dương khi nhóm miền đồng năng là ốm mũi mà chưa miếp là ốm cấm nứt là ốm nè ốm đằng tam ở luôn ba là ốm pin chết được cầm đồn ca này từ hỏi là ốm nơi phủ chết của ai tiết lõm thằng ai nín mẹ sẽ lăn lõn á mẹ sẽ lăn lõm bên tại phiếp áp uốc nông cru xa ông nâu tầm biên nâu lai ຢ່າງນາບາບ້ອງມັນລິ້ນລະຄານຊກຸດຊກຸດຈົ່ມປູກອນອັນຈັ່ງຕາໃຫ້ນຸຕາລະຄານນັ້ນບ້ອງມັນສໍາໄລນຸມັນຕາມໄຕໃຫ້ຕາບ້ອງຄມາກອນນັ້ນຄ້າຍກອດເຕອອນນັ້ນປົກຕິຕາຄມາບ້ອງນັ້ນຄ້າຍຈັ່ງບ້ອງເປັນນີ້ອັນສໍາໃຫ້ບ້ອງຕະຫຼອດແຕ່ປຽນຍິງໄວ້ຈົກແຕ່ບ້ອງນີ້ ສະຫຼາຍເຈິງທົ່ມຕະລີໃຫ້ສະອາດພ້ອງຄຽນອໄວປະຊາຈຽງການຮູບລວມສາມັກຄີຄະນີ້ບັງກາສັມມັດຕິພົນຈຸນດອສັງຄົມຈິດນີ້ເລີຍອົມຣີໃດນະລົມຍືນນຶງກໍສ້າງສະຫຼາບັນຕໍ່ຕິດໃຫ້ຂ້ອຍນຶງປະໝາຍປະມົນມຶດພະມួយຈຳນວນឲ្យໂຈຮ່ວມພ້ອງໄດ້ລົມແມ່ນຖ້າງໃດກັນຄູນາໄທລົມຂ້ອຍຄິດຊຽບລີຊັ້ນໃຫ້ລົມບາໆໆໆຂ້ອຍຊຽບລີລົມລີລົມລີຊັ້ນໃດນະຂ້ອຍ
สนาอมปราบเรื่องสำคัญมุ้ยเฮงไอ้ล้มเนี่ยใครกล่าวยืนหนึ่งเรียบกาปุกีอ่อยปิงมุก
จ้าๆโอ้ยได้ยุลยังบ่ได้นะថ្ងៃស្អែកនេះบ่นอมตู่สมได้อัญเชิญទៅលេងផ្ទះខ្ញុំកំខានណាចា ជាថាអ្នកដែលមានឆ្អឹងអណ្ដែតដូចក្នុងរឿងនេះប្រហែលគឺគ្មានទៀតទេឆ្អឹងអណ្ដែតសូមគ្រប់លៀមមិត្តទស្សនិកជនត្រឹមប៉ុណ្ណេះសូមអរគុណ